review smartphone 2 model របស់ Hono គឺ Hono 90 និង Hono 90 Pro ត្រូវបានបង្ហាញចេញជាផ្លូវការកាលពីខែឧសភាកន្លងទៅនេះ Hono 90 Pro បានបំពាក់មកជាមួយនឹង Snapdragon 8 Plus Gen 1 ហើយនឹងមានអេក្រង់ទំហំ 6.7 អ៊ីនជាប្រភេទ AMOLED ជាមួយនឹងកម្រិតបង្ហាញ 2700 គុណនឹង 1224 pixel ដែលមានល្បឿន 120Hz ហើយគាំទ្រដោយ HDR វាក៏បានបំពាក់មកជាមួយនឹងកាមេរ៉ាខាងក្រោយទំហំ 200 megapixel ជាប្រភេទ main camera ហើយ 12 megapixel ជាប្រភេទ ultra wide និង 32 megapixel ជាប្រភេទ portrait shooter ចំណែកឯកាមេរ៉ា selfie ខាងមុខវិញគឺមានទំហំ 50 megapixel និង 2 megapixel ហើយព្រមទាំងអាចថតវីដេអូបានរហូតដល់កម្រិត 4K ថែមទៀតផងមិនតែប៉ុណ្ណោះ Hono 90 Pro បានបំពាក់ថ្មទំហំ 5000 mAh ដោយគាំទ្រការសាក 90 វ៉ាត់ហើយចំពោះតម្លៃវិញគឺចាប់ពី $465 ដល់ $550 ហើយចំណែក Hono 90 វិញវាបានបំពាក់មកជាមួយនឹង Snapdragon 7 ចំនួន 7 Gen 1 ហើយចំពោះអេក្រង់មានទំហំ 6.7 អ៊ីនជាប្រភេទ OLED ជាមួយនឹងកម្រិតបង្ហាញ 2624 គុណនឹង 1200 pixel ហើយល្បឿនមាន 120Hz ហើយចំណែកកាមេរ៉ាមានទំហំ 200 megapixel ជាប្រភេទ main camera និង 12 megapixel ជាប្រភេទ ultra wide និងកាមេរ៉ាខាងមុខសម្រាប់ selfie មានទំហំ 50 megapixel និង 2 pixel ហើយចំពោះទំហំថ្មវិញគឺមានទំហំរហូតដល់ 5000 mAh ដោយគាំទ្រការសាកថ្មល្បឿនលឿន 66 វ៉ាត់ចំណែកតម្លៃវិញគឺមានចាប់ពី $355 រហូតដល់ $425 ហើយចំពោះប្រិយមិត្តវិញយល់យ៉ាងណាចំពោះ Hono ទាំងពីរ model នេះសូមសរសេរជាមតិយោបល់នៅខាងក្រោមវីដេអូនេះហើយខ្ញុំនឹងមកជួបប្រិយមិត្តទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗទៀតសូមអរគុណ